បានហាយចិត្តល្អទៀតចូលឆ្នាំចិនដេនីខ្វាន់នាំល្អហួរទៅចែកសំភារៈសិក្សាដល់សសានុសិស្សចោមច័ន្ទក៏នាំប្តីអារាប់ទៅដែរបងប្អូនជាទីគ្រប់រອບអានពួកគេពិតជាស្អាតហាយចិត្តល្អទៀតដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលដែលមួយរយៈចុងក្រោយនេះពួកគេបាននាំគ្នាដាលេងសប្បាយនិងជាពិសេសនោះក៏បានធ្វើប៉ុនធ្វើទៀនដល់ចាស់ចា នៅក្នុងស្រុកភូមិផងដែរដែលបង្កឲ្យមានការកកតសោសាយ៉ាងខ្លាំងនៅសំណាក់និចិតនិងទឹកចិត្តរបស់ពួកគេដែលធ្វើចំពោះលោកតាលោកយាយនិងអ៊ំពូមីមីងនិងចាស់ចាស់យ៉ាងណាក៏ដោយរដ្ឋមន្ត្រីមកទូននឹងពេលបច្ចុប្បន្ននេះការធ្វើរបស់ពួកគេនេះបានបង្កឲ្យមានការចាប់អារម្មណ៍នឹងកតសោសាគ្រប់គ្រប់គ្នារដ្ឋមន្ត្រីមកទូននឹងពេលបច្ចុប្បន្នយ៉ាងណាក៏ដោយចំពោះក្មេងចាប់ប្រុសស្រីដែលមានការកតសោសាជាបន្តបន្ទាប់នៅទឹកចិត្តរបស់ពួកគេចំពោះ លោកតាលោកយាយនោះដូចចំណុចកម្មអិយប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតបងប្អូនជាទីគ្រប់រອບអានពះប៉ុនជាមួយនឹងអ្នកនាងចោមខ្វាន់ឬក៏អ្នកនាងចោមច័ន្ទដែលត្រូវបានគេស្គាល់ថា គឺជាតារាសម្ដែងដែលមានឈ្មោះបោះសំឡេងនឹងកំពុងតែទទួលបាននឹងការចាប់អារម្មណ៍យ៉ាងខ្លាំងនៅមួយរយៈចុងក្រោយនេះនឹងមិនត្រឹមតែទទួលបាននឹងការចាប់អារម្មណ៍នោះទេក៏កំពុងតែខ្លាំងទៅជាប្រធានបណ្ឌិតនឹងការកោតសរសើរយ៉ាងខ្លាំងអំពីសំណាក់ហ្វេនហ្វេននៅពេលកន្លងទៅនេះយ៉ាងណាក៏ដោយរហូតមកដល់នឹងពេលនេះបើយងទៅតាមការបញ្ជាដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe នឹង Like នាងដេនគុននីខ្វាន់នឹងជាអតីតតារាសម្ដែងស្រីមួយរូបដែលនិយមស្លៀកសម្លៀកបំពាក់លេចលើខ াই ក្រមទទួលរងនឹងការរីកគុនយ៉ាងចាស់ដៃនៅពេលកន្លងទៅប្រមាណឆ្នាំនេះរដ្ឋដល់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈផ្អាកការងារនាងពីការសម្ដែងទាំងអស់ក្នុងរយៈពេល1ឆ្នាំថែមទៀតផងទោះបីជាយ៉ាងណាដេននីខ្វាន់គឺមិនទាន់បារម្ភអំពីជីវភាពនោះឡើយដោយនាងគឺចាប់ដានគឺប្រកបមុខរបររបរនុកស៊ី លក់តាមអនឡាញហើយការងាររបស់នាងទៀតសោតគឺចេះដាក់ដាក់ចោះដល់ឡើងនិងរិកចំរើនពីមួយថ្ងៃទៅមួយថ្ងៃដែលធ្វើឲ្យជីវភាពកាន់តែល្អប្រសើរនិងពង្រឹងមុខរបរកាន់តែប្រសើរឡើងជាងមុនបន្ថែមពីលើនេះទៅទៀតនៅពេលដែលកម្ពុជាកាក់កប់លើមុខចំនួននោះដែលនីខ្វាន់គឺបានធ្វើសកម្មភាពមនុស្សធម៌និងព្រមទាំងស្លៀកសំដី បំភាក់បែបសមរម្យរុំទុំជាងមុនដែលធ្វើឲ្យមហាជនមានការកែប្រែចិត្តពីការមិនចូលចិត្តមកពីការចូលចិត្តនាងរហូតដល់ធ្វើឲ្យនាងនឹងមានអ្នកតាមដានលើបណ្ដាញទំនាក់ទំនងសង្គមជាងមួយលានអ្នកឯណោះរហូតមកទុននឹងពេលបច្ចុប្បន្នយើងងាកមកមើលអ្នកនាងចោមច័ន្ទដែលត្រូវបានគេដឹងថាជាបងរបស់ដេនីខ្វាន់នេះពេលក៏ឡងមកបានយកតុក្កតាធ្វើជាប дый តែក្រ້ອຍមកក៏ស្រាប់តែឃើញអ្នកនាងនឹងបង្រាញមកជាមួយនឹងស្វាមីរបស់ខ្លួនជាជនជាតិអារ៉ាប់ នឹងយ៉ាងសង្ហាផងไดណូដែលធ្វើឲ្យអ្នកគ្រប់ត្រួតឃើញហើយសរសើរមិនដាច់ពីមាត់នោះទេចំចាន់ក៏ជាដំបងឡាយគឺត្រូវបានគេដឹងថាជាមដាយល្អហួតែនៅពេលបច្ចុប្បន្នត្រូវបានអ្នកនាងដេនីខ្វាន់អះអាងថាគឺជាកូនបង្កើតរបស់ខ្លួននោះយ៉ាងណាក៏ដោយមួយរយៈចុងក្រោយនេះពួកគេតាំងពីអ្នកបងប្អូនគឺកំពុងតែធ្វើសកម្មភាពការងារមនុស្សធម៌ដូចគ្នានឹងចេះស្ដាយប្រមាណថ្ងៃមុនដេនីខ្វាន់ទៅបតែចែកអំណោយ ដល់ចាស់ចាស់ជាច្រានគ្រួសារនៅពេលនេះគឺនាងគឺបាននាំគិតល្អហួរជាមួយនឹងចោមច័ន្ទនិងស្វាមីយកសម្ភារៈសិក្សាទៅចែកជូនសាសានុសិស្សថែមទៀតផងយ៉ាងណាក៏ដោយការបង្ហោះសាភ្ជាប់មកជាមួយនឹងសកម្មភាពចែកសម្ភារៈសិក្សាជាច្រានសន្លឹកនៅក្នុងថ្ងៃទី23ខែមករាដែលនីខ្វាន់ក៏បានរៀបរបថាម្សិលមិញថ្ងៃទី22ខែ1 2023នាងខ្ញុំនិងកូនស្រី បាននាំយកសម្ភារៈសិក្សាយកទៅចែកជូនសសាននុសល់នៅសាលាបឋមសិកនៅសាលាបឋមមភូមិគឺកំពង់ស្ដីកណ្ដាលនៅឃុំកំពង់រៀបស្រុកកោះសុទិននៃខេត្តកំពង់ចាមក្នុងចំនួនសរុប540នាក់នៅពេលដែលទៅដល់នាងខ្ញុំសប្បាយចិត្តខ្លាំងណាស់នៅពេលដែលបានឃើញสนามញញឹមរបស់ក្មេងៗនិងស្រាប់តែឃើញសកម្មភាពគ្រប់នេះដល់ខ្លួនឯងនឹងការពិវិកកុមាររូបភាពនោះ តើបងប្អូនចង់ឲ្យនាងខ្ញុំបន្តចុះទៅសាលារៀនអាចប្រាប់មកនាងខ្ញុំនឹងបន្តទៅតាមសាលាដែលមានការខ្វះខាតថែមទៀតយ៉ាងណាក៏ដោយដោយលែកអ្នកនាងចំខ្វាន់និងអ្នកនាងចំច័ន្ទវិញក៏នៅតែថ្ងៃដល់ដើមនោះគឺបាននាមដេនីខ្វាន់ជាមួយនឹងប្តី អារ៉ាប់របស់ខ្លួនយកអំណោយចែកជូនដល់បងប្អូនជនពិការដៃពិការជើងនិងបងប្អូនសាភ្ជាប់មកជាមួយនឹងរូបថតជាច្រើនសន្លងដែលចោមចានបានរៀបរាប់ថាកាលពីម្សិលមិញនេះគឺនាងខ្ញុំបានយកជំនួយជំនួយយកទៅជួយដល់បងប្អូននិងប្អូនស្រីដែលគាត់នឹងពិការដៃជើងនិងទឹកនឹងច្រើនមិនសំខាន់ទេតែសំខាន់មានទឹកចិត្តអំពើល្អមិនសាបសូនជាដាមដោយចំណុព័រមីនេះមានប្រណាំង ដើម្បីទទួលបានព័ត៌មានថ្មីៗបន្តបន្ថែមទៀតសូមមេត្តាជួយ subscribe និង like